សីលេនសុគតੰយន្តិសីលេនបុកសម្បតិសីលេននពុទ្ធយន្តិតស្មាសីលੰវិសោទហយេ ឧកាសវិបត្តបរិពាហយបតកម្មអតិពជាសមតុភវិនិសយបរតាំប្រតមាងតលំវិបត្តបរិពាហយបតកម្មអតិពជារាបភយវិនិសយបរតាំសោធមាងតលំវិបត្តបរិពាហយបតកម្មអតិពជារាបរោគវិនិសយបរតាំងកោធមាងតលំសូមអករណាតឡាយចម្រើននៅព្រះបរតិទីមង្គលដើម្បីការពារបញ្ជានៅអត់គឺក្តីអន្តរាយតឡាយទាំងភូមិ20បានសម្រេចនៅសម្បត្តិគ្រប់យ៉ាងដើម្បីយ៉ាងទុកយ៉ាងសោកយ៉ាងរោគយ៉ាងភ័យតឡាយអវិនិបាត់ទៅ ហើយដាក់លើជើង សូមអនុមោទនាសូមលោកញាតិជាពិសេសកូនប្រុសកូនស្រីសម្រួលអរិយប័ត្រឲ្យបានល្អដើម្បីស្ដាប់ប្រសង់ចម្រើនដល់ព្រះបរិត្តអញ្ចឹងសូមឱកាសនោមចា5នាទីទេក៏ដើម្បីបានជាពាក្យអវាទរបស់សម្មាសម្ពុទ្ធដើម្បីបានជាប្រយោជន៍ដល់គូស្វាមីភរិយាថ្មីហើយហើយនេះបានមកផ្លែតដប់ពីរដងសូត្រមុនឡើងផ្ទះនោះមកសាហើយឥឡូវនេះការនេះមកសាទៀតមកផ្លែតបច្ច័យចូលពីរដងអឺចឹងគេថាពុះលោកចំណេញអញ្ចឹងយោលោកយូរយូរបានពីរលោកគេប្រាប់ការបានបច្ច័យហើយប្រសក់ដល់ទៅប្រាប់ការអស់បច្ច័យហើយញោមខ្លះមួយខែហ្នឹងមិនប្រមាណរោងទេអឺលក់ស្វាយមិនសូវចំណេញផងហ្នឹងអស់បច្ច័យច្រើនលោកហើយអាចារ្យចំណេញដូចគ្នាគាត់ថាអាចារ្យគេស៊ីធំជាងលោក យើង គេចាំតែលោកចាយ៉ាងហ្នឹងមកយប់មួយថ្ងៃហ្នឹងច្រើនអឺខ្ញុំចាស់គេបានមកចាប់លុយនោះវាធំជាងលោកហើយបាយបានច្រើនជាងលោកល្ងាចបានដល់លោកអត់អញ្ចឹងគ្រាន់បាយជាងលោកខ្ញុំចាអញ្ចឹងដោយថ្ងៃនេះគឺជាថ្ងៃសិរីសួស្តីកូនប្រុសកូនស្រីមើលទៅញញឹមប្រព្រំប្រប្រៃសះស្អាតអឺម៉ៅស្អាតស្អាតក៏ចាញ់លោកបន្តិចអត់ទេលោករៀងជ្រះជាងបន្តិចសជាងបន្តិចអឺអឺកូនកំមុំវាស្អាតសតែមិនថាញោមអត់មានអីសប្បាយជាងការទេក៏ការហ្នឹងគឺសប្បាយណាជួបជុំសាច់ញាតិបងប្អូនចិត្តឆ្ងាយពេលហ្នឹងហើយហើយការហ្នឹងគឺសប្បាយហើយលោកមិនដឹងការបានសប្បាយទេទេអឺអញ្ចឹងអូកើតទេតែនិយាយច្រើនហ្នឹងទៅមកលេងរួចដែរចឹងគ្រាន់តែសូមផ្ដាំមកវិញថាថ្ងៃនេះគឺជាថ្ងៃជោគថ្ងៃជ័យថ្ងៃសិរីសួស្តី បានអូនម៉ា ហើយកូនប្រុសកូនស្រីទាំងពីរហ្នឹងចេះរួមសុខរួមទុក្ខណា មិនរួមទៅសឹកដល់រួមទុករត់ចោលគ្នាមិនទេចឹងរួមទាំងអស់បំណាច់ថាផ្លូវនឹងយើងដាក់ចិត្តដើរជាមួយគ្នាហើយជួបអីយើងដោះស្រាយនឹងនៅលើលោកនេះគ្មានអ្វីសុខស្រួលរហូតទេអឺគាត់ថាបញ្ហាដែលយើងជួបយើងចេះដោះស្រាយអានឹងសុខហើយហើយចិត្តគំនិតដែលយើងមានគូវាខុសពីអត់គូណាអឺយើងមានគូចេះចិត្តហ្នឹងធ្ងន់ណាគេថាធ្ងន់នៅថ្មក្រនៅក្តីក្រិតនៅស្ត្រីវិន័យនៅសង្ឃណាយល់ពាក្យហ្នឹងទេធ្ងន់នៅថ្មចឹងចិត្តទាំងពីរហ្នឹងគេឲ្យចិត្តធ្ងន់ដូចថ្មចឹងកុំឆាប់ឆាវឆាវកុំឆាប់ជឿពាក្យអ្នកដតីគឺរឿងក្រុមគ្រួសារយើងសោះសុខក៏នឹងគ្រួសារយើងកុកទុកហ្នឹងក៏នឹងគ្រួសារយើងដែរអញ្ចឹងអ្វីតតែច្បាស់ណាមិនចិត្តស្រាលជាសឆាប់ជឿទេមិនមែនទេព្រោះរឿងទាំងអស់ហ្នឹងគឺយើងជាអ្នកជួបយើងជាអ្នកដោះស្រាយងន់នៅថ្មក្រនៅក្តីយល់ក្រនៅក្តីរឿងរ៉ាវអាស្រូវច្រើនតិចតិចឡើងទៅកលាការតិចតិចទៅកន្លែងគេកាត់ក្តីនោះវាអស់ហើយគាត់មិនថាក្រនៅក្តីក្រិតនៅស្ត្រីស្ត្រីបើនិយាយទៅដូចជាប្រសង់អញ្ចឹងដែរណាចាស់ចាស់ចំណន់មុនប្រកាន់ណាសំបីតែអង្គុយសិតសក់មុខកម្មចដើនោះបំបានកន្លែងលាក់លៀមកន្លែងបិទបាំងណាសំបីតែរត់ក៏អត់បានដែរប្រសង់រត់ក៏អត់បានដែរចឹងស្ត្រីដូចប្រសង់ចឹងសំបីតែរត់មកក៏អត់បានដែរណាយើងអឺពីដើមណាអឺហ្នឹងចឹងមិនថាក្រិតហ្នឹងគឺក្រិតក្រមណាស់បើក្រិតនៅស្ត្រីគឺគោរពអឺស្វាមីមិនជេរមិនប្រមាថមិនមាក់ងាយហើយជ័យគឺនៅពេលដែលគ្រួសារនោះមានសុភមង្គលព្រឹកញញឹមដាក់គ្នាថ្ងៃញញឹមដាក់គ្នាល្ងាចញញឹមដាក់គ្នាហ្នឹងជ័យហើយសិរីសួស្តីកើតមានណាអញ្ចឹងសេចក្តីសុខកើតពីការញញឹមកើតពីការសប្បាយដាក់គ្នានឹងឯងហើយអពមង្គលកើតពីណាមកដឹងទេអពមង្គលកើតពីហិង្សាហ្នឹងឯងក៏តដាក់ប្រើហិង្សាដាក់គ្នាគឺកើតអពមង្គលហើយអញ្ចឹងក្រិតនៅស្ត្រីគឺយើងរក្សាតម្លៃស្ត្រីអឺសំណាតយោងដីស្ត្រីយោងបរោះណាបរោះជាអ្នកស្វែងរកទ្រព្យស្ត្រីជាអ្នកទុកដាក់ថែរក្សាវិន័យនៅសង្ឃអញ្ចឹងកន្លែងហ្នឹងបែកនេះទៅញាតិញោមដឹងណាបើប្រសាំងគឺមានវិន័យហ្នឹងហើយអញ្ចឹងពាក្យហ្នឹងគឺឲ្យយើងត្រេះរិះពិចារណាត្រេះរិះពិចារណាអញ្ចឹងចូលរួមប៉ុណ្ណឹងឲ្យជួនពរឲ្យមានសុភមង្គលជារៀងដរាបតរៀងទៅតែបន្ទាប់ពីរិទ្ធអាពាហ៍ពិពាហ៍នេះហើយខាតចំណេញប្រមាណគឺជួយដោះស្រាយគ្នាហើយហូបប្រមាណតុក60តុកដាក់61ថែមលោកមកតុកទៀតតែចឹង60តុកល្មមបើច្រើនតិចខាតក៏ខាតច្រើនបើតិចល្មមខាតក៏ខាតតិចដែរហើយចឹងប៉ុណ្ណឹងទៅចោះថែរក្សាគ្នាឲ្យបានចាស់ជរាណារហូតដល់ចាស់កោងខ្នង